ស៊ុបប៉េងប៉ោះពងទាបងប្អូនឆ្អិនហើយរសជាតិឆ្ងាញ់ខ្លាំងមែនតើណាបងប្អូនធ្វើញ៉ាំទាំងអស់គ្នាណាស៊ុបប៉េងប៉ោះបើកម្លាំងរសជាតិគឺឆ្ងាញ់ជំរាបសួរពុកម៉ែបងប្អូនជួបជាមួយនឹងវីដេអូថ្មីថ្ងៃនេះនាងខ្ញុំធ្វើម្ហូបថ្មីដែលម្ហូបហ្នឹងគឺគ្រឿងផ្សំហ្នឹងគឺនៅតែក្នុងផ្ទះបាយបងប្អូនប៉ុន្តែរសជាតិគឺឆ្ងាញ់ខ្លាំងតែម្ដងណាហើយនាងខ្ញុំធ្វើឡើងហ្នឹងគឺដូចថារសជាតិគឺឆ្ងាញ់ញ៉ាំទៅហ្នឹងពុកម៉ែបងប្អូនដែលអត់ធ្លាប់ធ្វើពេលដល់ទស្សនាវីដេអូនេះខ្ញុំហើយសាកយកទៅធ្វើទាំងអស់គ្នាណាបងប្អូនគឺរសជាតិឆ្ងាញ់ខ្លាំងណាស់បងប្អូនចង់ដឹងអត់គឺស៊ុបពងទាប៉េងប៉ោះឬក៏ស៊ុបប៉េងប៉ោះពងទាអញ្ចឹងណាស្រេចតែលើពុកម៉ែបងប្អូនហើយអញ្ចឹងណាហើយសម្រាប់វីដេអូនៅថ្ងៃនេះផងដែរគឺនេះខ្ញុំផ្ញើជូនពុកម៉ែបងប្អូនជាពិសេសតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនដែលអត់ធ្លាប់ធ្វើស៊ុបពងទាដូចនាងខ្ញុំបង្ហាញជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាអាចសាកបានណាគឺធានាឆ្ងាញ់ហើយញ៉ាំទៅគឺមិនទ្រលាន់ហើយប៉េងប៉ោះយើងទៅញ៉ាំទៅគឺឡើងឈ្ងុយតែម្ដងបងប្អូនគឺឈ្ងុយប៉េងប៉ោះព្រោះអីប៉េងប៉ោះយើងបានយកទៅអាំងឬក៏យកទៅចៀនអញ្ចឹងណាបងប្អូនសម្រាប់នៅវីដេអូនៅថ្ងៃនេះគឺនាងខ្ញុំផ្ញើជូនពុកម៉ែបងប្អូនជាពិសេសតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនដែលអត់ធ្លាប់ធ្វើស៊ុបពងទាឬក៏ស៊ុបប៉េងប៉ោះតោះឥឡូវហ្នឹងកុំឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរតែស៊ុបប៉េងប៉ោះហើយនឹងស៊ុបពងទាដែលនាងខ្ញុំបង្ហាញឬក៏ចង់ប្រាប់ដល់បងប្អូនហ្នឹងមានរូបរាងបែបម៉េចហើយគ្រឿងផ្សំរបស់នាងខ្ញុំហ្នឹងគឺមានអ្វីខ្លះតោះបងប្អូនទស្សនាទាំងអស់គ្នាបានដឹងណាតើស៊ុបប៉េងប៉ោះរបស់នាងខ្ញុំហ្នឹងមានរសជាតិឆ្ងាញ់អត់ហើយគ្រឿងផ្សំហ្នឹងខុសពីពុកម៉ែបងប្អូនធ្វើដែរឬទេតោះទស្សនាទាំងអស់គ្នាណាទើបបានដឹងចាពុកម៉ែបងប្អូនពិតជាឆ្ងាញ់មិនធម្មតាណាឈ្មោះធម្មតាទេប៉ុន្តែពេលដល់យើងញ៉ាំទៅស្រូបយករសជាតិហើយក្លិនបងប្អូន គឺឈ្ងុយហើយរសជាតិគឺឆ្ងាញ់តែម្ដងណាមិនទ្រលាន់ទេ ហើយសម្រាប់ថ្ងៃនេះផងដែរគឺនាងខ្ញុំមកចែករំលែកការធ្វើស៊ុបមីសួរប៉េងប៉ោះឬក៏ស៊ុបប៉េងប៉ោះពងទាអញ្ចឹងណាបងប្អូនគឺរសជាតិឆ្ងាញ់ខ្លាំងណានិយាយទៅគឺស៊ុបមួយមុខនេះនាងខ្ញុំផ្ញើជូនពុកម៉ែបងប្អូនជាពិសេសតែម្ដងណាហើយសម្រាប់គ្រឿងផ្សំដែលយើងធ្វើនោះអត់មានអីច្រើនទេបងប្អូនគឺគ្រឿងបន្តិចបន្តួចដែលមាននៅក្នុងផ្ទះបាយអញ្ចឹងណាមានពងទាមានប៉េងប៉ោះអញ្ចឹងណាហើយម្សួយហ្នឹងគឺយើងមាននៅក្នុងប្រចាំផ្ទះបាយបងប្អូនមែនអត់តើឥឡូវហ្នឹងមើលគ្រឿងផ្សំបន្ថែមណាមានទឹកត្រីមានម្សៅស៊ុបមានខ្ទឹមសចិញ្ច្រាមហើយនឹងមានប៊ីចេងអញ្ចឹងណាបងប្អូនហើយនឹងស្ករសយើងហ្នឹងហើយទឹកត្រីអញ្ចឹងទៅសម្រាប់គ្រឿងដែលយើងត្រូវផ្សំសម្លយើងឲ្យមានរសជាតិកាន់តែឆ្ងាញ់គឺមិនដែលចោលទេណាបងប្អូនហើយនាងខ្ញុំបានបន្ថែមជាម្សៅឆាបងប្អូនម្សៅឆាហ្នឹងមួយស្លាបព្រាបាយមកបងប្អូនដាក់ទឹកកូរដូចខ្ញុំអញ្ចឹងមកណាហើយមានដូចជាគល់ជីវ៉ាន់ស៊ុយគល់ខ្ទឹមជីរណាលខ្ទឹមបងប្អូនធ្វើការហាន់ដាក់លើចានដោយម្លែកដូចខ្ញុំអញ្ចឹងមកណាតឥឡូវហ្នឹងទៅធ្វើការចៀនប៉េងប៉ោះយើងទាំងអស់គ្នាចៀនអាហ្នឹងគេហៅចៀនក៏ហៅលីងគឺស្រេចតែបងប្អូនហៅណាប៉ុន្តែគឺនាងខ្ញុំហៅលីងព្រោះអីប៉េងប៉ោះនាងខ្ញុំអត់មានចក្រានអស់បងប្អូនមានចក្រានអស់យកប៉េងប៉ោះយើងទៅអាំងរឹតតែឈ្ងុយឆ្ងាញ់ជាពិសេសតែម្ដងណាប៉ុន្តែនាងខ្ញុំយកមកលីងអាហ្នឹងហៅលីងណាបងប្អូនបងប្អូនហៅចៀនក៏ចៀនហៅអាំងក៏អាំងទៅប៉ុន្តែគឺនាងខ្ញុំហៅលីងទេបន្ទាប់ពីលីងប៉េងប៉ោះយើងបានឆ្អិនហើយធ្វើការទុកឲ្យត្រជាក់ណាបងប្អូនលីងឲ្យបានសពប់ដូចខ្ញុំអញ្ចឹងមកហើយទៅជាឲ្យធ្វើការបកណាបងប្អូនបកសវកប៉េងប៉ោះយើងនឹងចេញមកនេះស្រួលបកនិយាយទៅពេលដល់យើងលីងបានឆ្អិនល្អបងប្អូនគឺប៉េងប៉ោះយើងនឹងគឺក្លិនឡើងឈ្ងុយក្លិនឡើងឈ្ងុយហើយគឺស្រួលបកមែនតែនហ្មងណានិយាយទៅម្ហូបមួយមុខនេះគឺឆ្ងាញ់តែម្ដងណាហើយសង្ឃឹមថាបងប្អូនពិតជាយកទៅធ្វើញ៉ាំគឺមិនខកបំណងឡើយព្រោះរសជាតិឆ្ងាញ់ញ៉ាំទៅគឺមិនទ្រលាន់ទេហើយប៉េងប៉ោះយើងនឹងគឺឡើងឈ្ងុយតែម្ដងណាបងប្អូនតើឥឡូវបកដូចខ្ញុំអញ្ចឹងមកណាបកតអស់អញ្ចឹងណាបងប្អូនហើយប៉េងប៉ោះនាងខ្ញុំគឺច្រើនដែរចំនួនកន្លះគីឡូហើយខ្ញុំយកមកលីងទាំងអស់ណាបន្ទាប់ពីបកស្រោមសបកប៉េងប៉ោះយើងរួចរាល់ហើយធ្វើការហាន់មកណាបងប្អូនធ្វើការហាន់ចំណិតតូចៗឬក៏បងប្អូនចិញ្ច្រាំក៏បានដែរណាត្រង់ចំណុចហ្នឹងគឺអត់បញ្ហាទេចង់ចិញ្ច្រាំក៏បានចង់ហាន់ចំណិតតូចធំដុំទូចដុំធំគឺតាមចំណងចំណូលចិត្តអញ្ចឹងណាប៉ុន្តែនាងខ្ញុំឲ្យពុកម៉ែបងប្អូនគឺយកទៅលីងឲ្យឆ្អិនដូចខ្ញុំអញ្ចឹងទៅពេលដល់យើងយកទៅធ្វើស៊ុបគឺរសជាតិឆ្ងាញ់ហើយឈ្ងុយប៉េងប៉ោះបងប្អូនតើឥឡូវហ្នឹងគឺនាងខ្ញុំបានហាន់ប៉េងប៉ោះរួចរាល់ជាបន្តបន្ទាប់ហើយណាទុកដោយម្លែកចាប់ផ្ដើមមកធ្វើទឹកស៊ុបយើងទាំងអស់គ្នាមកណាដាក់ប្រេងឆាយើងឲ្យក្តៅបន្តមកទៀតដាក់ខ្ទឹមសចិញ្ច្រាំចូលដូចនាងខ្ញុំអញ្ចឹងណារំលីងឲ្យឡើងឈ្ងុយបន្តដាក់សាច់ជ្រូកចិញ្ច្រាំមកណាសម្រាប់សាច់ជ្រូកចិញ្ច្រាំគឺពុកម៉ែបងប្អូនជ្រើសរើសសាច់ជ្រូកសុទ្ធក៏បានសាច់ជ្រូកបីជាន់ក៏បានណាប៉ុន្តែធ្វើការចិញ្ច្រាំដូចនាងខ្ញុំអញ្ចឹងណា លីងសាច់ជ្រូកយើងជាមួយនឹងខ្ទឹមឲ្យឡើងឈ្ងុយបន្តិចទៅធ្វើការដាក់ប៉េងប៉ោះយើងចូលតែម្ដងមកណាហើយធ្វើការជោគចុះជោគឡើងត្រឡប់ចុះត្រឡប់ឡើងបន្តិចអញ្ចឹងណាបងប្អូនដើម្បីឲ្យប៉េងប៉ោះហើយសាច់ហ្នឹងគឺចូលជាតិជាមួយគ្នាហើយឈ្ងុយអញ្ចឹងណាហើយបន្តមកទៀតធ្វើការដាក់គល់ខ្ទឹមហើយនិងគល់ជីវ៉ាន់ស៊ុយដូចនាងខ្ញុំអញ្ចឹងណាហើយធ្វើការថែមទឹកត្រង់ចំណុចថែមទឹកហ្នឹងគឺបងប្អូនថែមឲ្យត្រូវបរិមាណសាច់ហើយនឹងបន្លែប៉េងប៉ោះយើងបងប្អូនអត់យករាពេកទេគឺយកមកខាប់មកល្មមអញ្ចឹងណាមកឆ្ងាញ់អញ្ចឹងណាបងប្អូនហើយផ្សំគ្រឿងទាំងអស់គ្នាតែម្ដងមកណាស្ករសកន្លះស្លាបព្រាបាយប៊ីចេងចុងស្លាបព្រាបាយម្សៅស៊ុបចុងស្លាបព្រាបាយហើយនឹងទឹកត្រីយើងហ្នឹងគឺកន្លះស្លាបព្រាបាយដែរណាបងប្អូនហើយធ្វើការគ្របគម្របទៅណាហើយធ្វើតែរំងាស់ទឹកស៊ុបយើងហ្នឹងឲ្យពុះបានល្អអញ្ចឹងណាបងប្អូនឥឡូវទឹកស៊ុបរបស់នាងខ្ញុំបានពុះជាបន្តបន្ទាប់ទៀតហើយណាពុះក្រាក់ក្រាក់តែម្ដងបងប្អូនអូយឈ្ងុយខ្លាំងណាស់បងប្អូនហើយស៊ុបប៉េងប៉ោះរសជាតិឆ្ងាញ់តែម្ដងណាបន្ទាប់ពីទឹកស៊ុបយើងនឹងបានពុះក្រាក់ក្រាក់ហើយធ្វើការដាក់ទឹកម្សៅឆាយើងបងប្អូនទឹកម្សៅ31ស្លាបព្រាបាយបងប្អូនដាក់ទឹកកូរដូចខ្ញុំអញ្ចឹងមកណាហើយរងាស់បន្តិចទៅឲ្យមកពុះ1នាទីអីអញ្ចឹងណាធ្វើការដាក់ពងទាយើងចូលតែម្ដងមកណាហើយសម្រាប់ពងទាហ្នឹងគឺបងប្អូនធ្វើការកូរដូចនាងខ្ញុំអញ្ចឹងណាកូរបន្តិចទៅហើយធ្វើការដាក់ជីដែលយើងធ្វើឲ្យទឹកស៊ុបយើងមានរសជាតិកាន់តែឈ្ងុយគឺជីនឹងជីវ៉ាន់ស៊ុយហើយនិងស្លឹកខ្ទឹមហើយជីរណាបងប្អូនធ្វើការដាក់ដូចនាងខ្ញុំអញ្ចឹងមកបងប្អូនអូយរសជាតិគឺឆ្ងាញ់តែម្ដងនិយាយទៅគឺរសជាតិស៊ុបប៉េងប៉ោះនេះគឺ the best តែម្ដងបងប្អូនញ៉ាំមិនតលាន់ទេណាសំខាន់ហ្នឹងដាក់ម្សួរទៀតបងប្អូនគឺត្រូវជាតិតែម្ដងនាងខ្ញុំញ៉ាំអត់មានញ៉ាំមួយបាយបងប្អូនព្រោះអីនាងខ្ញុំដាក់ម្សួរដល់អញ្ចឹងគឺញ៉ាំតែម្សួរជាមួយនឹងស៊ុបហ្នឹងគឺចាប់ជាតិគ្នាតែម្ដងណារសជាតិគឺឆ្ងាញ់ខ្លាំងណានិយាយទៅគឺឆ្ងាញ់តែម្ដងសម្រាប់ស៊ុបមីសួរប៉េងប៉ោះនេះបងប្អូនដែលបានធ្វើហើយធានាមិនខកចិត្តទេគឺរសជាតិឆ្ងាញ់ញ៉ាំមិនទ្រលាន់តើឥឡូវហ្នឹងគឺស៊ុបប៉េងប៉ោះរបស់នាងខ្ញុំបានឆ្អិនរួចរាល់តែម្ដងហើយធ្វើការយកចានទៅស្អាតដូចដាក់ដូចនាងខ្ញុំចឹងមកណាពុកម៉ែបងប្អូនហើយសម្រាប់វីដេអូនៅថ្ងៃនេះផងដែរការចែករំលែកធ្វើស៊ុបប៉េងប៉ោះឲ្យមានរសជាតិឆ្ងាញ់ឈានចូលដល់ទីបញ្ចប់ហើយហើយនាងខ្ញុំសង្ឃឹមថាការធ្វើស៊ុបនៅថ្ងៃនេះផងដែរសង្ឃឹមថាពុកម៉ែបងប្អូនពិតជាពេញចិត្តណាហើយកុំភ្លេច Subscribe នៅលើរូបកណ្ដឹងឲ្យនាងខ្ញុំម្នាក់មួយផងប្រសិនបើបងប្អូនគិតថាវីដេអូរបស់នាងខ្ញុំចែករំលែកជូនទៅពុកម៉ែបងប្អូនមានប្រយោជន៍បងប្អូនកុំភ្លេច like ឬក៏ share ឲ្យបានច្រើនអញ្ចឹងណាពុកម៉ែបងប្អូនដើម្បីជាកម្លាំងចិត្តឲ្យនាងខ្ញុំមានទឹកចិត្តផលិតវីដេអូមុខម្ហូបខ្មែរជូនពុកម៉ែបងប្អូនជាប្រចាំថ្ងៃអញ្ចឹងណាអរគុណពុកម៉ែបងប្អូនប្រសិនបើពុកម៉ែបងប្អូនមានមតិយោបល់ឬក៏ចម្ងល់អ្វីអាចសរសេរ comment សួរនាងខ្ញុំនៅខាងក្រោមបានប្រសិនបើពុកម៉ែបងប្អូនយល់ថាវីដេអូរបស់នាងខ្ញុំខុសពីពុកម៉ែបងប្អូនធ្វើអីចឹងណានាងខ្ញុំក៏សូមខន្តីអភ័យទោសចំពោះពុកម៉ែបងប្អូនផងដែរអរគុណពុកម៉ែបងប្អូនវីដេអូរបស់នាងខ្ញុំគឺមានតែប៉ុណ្ណឹងទេនាងខ្ញុំសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដែលមានតម្លៃទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់នាងខ្ញុំសូមជូនពរឲ្យពុកម៉ែបងប្អូនរស់ស៊ីទទួលទានមានបានគ្រប់ភារកិច្ចអញ្ចឹងណាហើយសុខសប្បាយទាំងទៅទាំងមកធ្វើដំណើរឆ្ងាយក្តីដឹងទៅសុខអញ្ចឹងណាអរគុណពុកម៉ែបងប្អូនសូមជម្រាបលាចាំជួបគ្នានៅវីដេអូក្រោយ។